អំពាវនាវជនរួមជាតិកម្ពុជាគាំទ្រគម្រោងព្រែកជីកហ្វូណនដេជោព្រែកជីកហ្វូណនដេជោនេះគឺជាព្រឹត្តិការណ៍មួយកម្រសម្រាប់ប្រទេសយើងជាសម្បត្តិដ៏មហាសាលសម្រាប់កូនខ្មែរចំនួនក្រោយនិងចំនួននេះ以后我们在这一边的不管是中国人还是柬埔寨的人民他在这个给人带来了很大很大的方便也会节省开销吧我觉得是运输成本吧មកដល់ពេលនេះឃើញជាក់ស្ដែងរំភើបនិងអរគុណសម្បត្តិ我希望福南运河早日完成这个运河的落成反正我是觉得整个柬埔寨的经济肯定又是一个飞腾了不管是我们在柬的从商人员或者是就业人员以及柬埔寨的这个本地的人民他们的这个生活质量和经济收入肯定一定也会增长的